បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីគោរពនៅក្នុងថ្ងៃនេះផងដែរជួបជាមួយខ្ញុំបាទ Mr. IC យួរខ្ញុំសំនោមអរំពុកម៉ែបងប្អូនមើលជប់នឹងរឿងរ៉ាវតាក់ទងជាមួយនឹងតារាអ thái <laughs> ដន្លបីឈ្មោះគឺលោកチェンជីរ៉ាយូបាទនៅក្នុងថ្ងៃនេះផងដែរអបអូសាតូទទួលលោកチェンជីរ៉ាយូដែលទទួលបានឋានៈជាអគ្គរដ្ឋទូតបាទសុឆន្ទៈបាទរវាងប្រទេសថៃនិងប្រទេសជប៉ុន បាទនេះគឺជាកិត្តិយសដ៏អស្ចារ្យមួយរបស់តារាប្រុសរੂសង្ហាដែលមានឈ្មោះថាជែមជីរ៉ាយូដែលទទួលបានឋានៈបាទជាឯកអគ្គរដ្ឋទូត បាទសុឆន្ទៈនៃប្រទេសថៃបាទជាមួយនឹងប្រទេសជប៉ុនតារាប្រញញឹមស្រស់វ័យ23ឆ្នាំដែលមានឈ្មោះថាជែមជីរ៉ាយូបាទត្រូវបានជ្រើសរើសឲ្យក្លាយទៅជាឯកអគ្គរដ្ឋទូតសុឆន្ទៈបាទថៃនឹងជប៉ុនដោយស្ថានទូតថៃប្រចាំនៅប្រទេសជប៉ុនវិធីដ៏អស្ចារ្យនេះត្រូវបានប្រព្រឹត្តទៅក្នុងឱកាសបាទខួបទី130 អឆ្នាំនៃដំណាក់តំណងជាមិត្តភ័ក្តរវាងប្រទេសថៃបាទជាមួយនឹងប្រទេសជប៉ុនកាលពីថ្ងៃសៅរ៍ទី13ខែឧសភាឆ្នាំ2017កន្លងមកនេះ នៅក្នុងឱកាសជាមហាកិត្តិយសបាទលោកជែមបានបង្ហាញនៅទឹកចិត្តសាមណររីករាយនឹងថ្លែងការអរគុណបាទសម្រាប់ការផ្ដល់បាទជាឋានៈដ៏មានតម្លៃមួយទៅដល់រូបលោកតាមរយៈ Instagram ដែលក៏បានផុសនឹងធ្វើការអរគុណទៅដល់ខាងប្រទេសថៃដែលផ្ដល់កិត្តិយសទៅដល់រូបកុសថែមទៀតផង នៅក្នុងឱកាសជាមហាកិត្តិយសនេះបាទលោកចែមជារាយុបានបង្ហាញនៅទឹកចិត្តសមមណិលរីករាយបាទហើយតារាប្រុសវ័យក្មេងនោះនេះបានបន្តទៀតថាការងារនេះខ្លាចបាទការងារនេះខ្ល้ายជាបទពិសោធន៍ថ្មីមួយសម្រាប់ខ្លួនឯងបាទដែលបានស្គាល់ពីរបៀបបាទរស់នៅរបស់ប្រទេសជប៉ុនបាទជាពិសេសនេះគឺរបស់ជនជាតិប្រជាពលរដ្ឋជប៉ុនតែម្ដងបាទនឹងខំទាំងបានចាត់ទុកថាប្រទេសនេះគឺជាផ្ទះទី2របស់លោកថែមទៀតផង ដល់លែកបាត់អវ័យដែលធ្វើឲ្យអ្នកគមត្រូលលោកជែមជីរាយុបាត់ទាំងអស់នៅក្នុងប្រទេសថៃនិងជប៉ុនរដ្ឋតៃរិយរីនោះបាត់គឺថាតារាប្រុសរូបនេះនឹងមានវត្តមាននៅក្នុងរឿងខ្សែមួយបាត់ដែលមានចំណងជើងថា Home Away From Home បាត់រឿងនេះថតនៅប្រទេសជប៉ុននិងត្រូវបានចាក់បាត់នឹងត្រូវបានចាក់ទុកជារឿងដ៏ពិសេសមួយសម្រាប់មហាស្របបាក់ខ្សែភាពយន្តបាក់ Sort A Sort Film Watch Festival នៅអាស៊ី2017ផងដែរ បាទអញ្ចឹងយើងឃើញថាលោកជេមជីរ៉ាយូនឹងคล้ายទៅជាតំណាក់តំណងកាតូតបាទអគ្គរដ្ឋទូតសុចន្ទៈគឺជាអ្នកដែលតេតោងបាទលោកមានសិត្តឲ្យឡើងចុះមកប្រទេសថៃប្រទេសជប៉ុនហើយមានសិត្តសំដាយក៏ដូចជាបកស្រាយចម្រៀងបាទបានទាំងពីរប្រទេសថែមទៀតផងអញ្ចឹងយើងឃើញថាលោកជេមជីរ៉ាយូកំពុងតែទទួលបានកាងារមួយដល់ធំបាទ គាត់ខ្លះជាតារាដ៏ល្បីឈ្មោះប្រចាំប្រទេសថៃហើយខ្លះជាឯកអគ្គរដ្ឋទូតបាសោឆន្ទៈបាត់តំណាងឲ្យប្រទេសថៃចេញមុខចេញមាត់ថែមទៀតផង បន្ទាយឃើញថាបន្ទូបីជាវ័យរបស់លោកតើតែអាយុ23ឆ្នាំក្តីក្តីប៉ុន្តែគាត់មានឈ្មោះល្បីល្បាញបាទជាទីបំផុតបាទក្រោយពេលដែលគាត់បានសម្ដែងរឿងមួយបាទគឺរឿងភាររាជម្ដងចិត្តដែលធ្វើការចាក់បញ្ចាំងបាទនៅប្រទេសថៃក៏ដូចជាប្រទេសខ្មែរបាទតើបតែចាប់ថ្មីថ្មីនេះទេបាទប៉ុន្តែជាទទួលបានការគ្រប់គ្រងនិងចូលចិត្តគាត់ច្រើនមែនទែនពីសํานាក់ទស្សនវិកជននិងមហាជនដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរសូមអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំង ពីด้านរហូតមកតល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា